ចាំទូហើយបងតូខ្ញុំមកចាំទូនោះបាទបាទបាទតែចាំជូរយើងហើយណាបានជូរជាចាំខ្លាំងនិយាយឈប់ពីបានខ្ញុំទៅទៅចែអត់ទាន់ជំនាញសួរជំនាញសួរសំតោសយើងបន្តិចខ្ញុំមកពីកាចេះបាទទីប្រាក់ទីកតុំហើយបើល្ងាចជិះឡាននេះចឹងយើងពីជាកិច្ចបន្តដែលបានសូមគុំដំណេកសាលាជាមួយបងប្អូនប្រជាពលរដ្ឋដែលទទួលរងផលការនៃឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព័ន្ធអភិបាលនៃគណៈបាខេត្តត្បូងឃ្មុំជាទីក្រុងត្បូងឃ្មុំសូមគោរពឯកឧត្តមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការគោរពស្វាគមន៍រាប់អានដោយជិតស្រីថ្ងៃនេះមន្ត្រីរាជឆ្លួងខ្ញុំផ្ទាល់សូមសម្ដែងនៃកិច្ចបកិច្ចស្វាគមន៍ជាទីបំផុតចំណែកសម្រាប់ប្រជាពលរដ្ឋទៅជំនាញពលរដ្ឋនៅទីក្រុងត្បូងឃ្មុំអាចកំពុងការអាជីវកម្មរបស់ខេត្តរបស់ស្រុកភូមិនៅក្នុងលោកថាជាមេឃុំនៅសុំជំនាញស្រួលចំពោះពលរដ្ឋទាំងអស់គ្នាខ្ញុំមកថាមកហ្នឹងណាប៉ុន្តែខេត្តអីមិនស្គាល់ខ្ញុំមកអត់ប្រាប់ថាគ្រប់ស្វែងរកអានដោយជិះទៅថ្ងៃនេះមន្ត្រីរាជឆុងស្រុកមុខមុខបច្ចុប្បន្នសេចក្តីសំរោះរងាយឥតឧបមានឹងមានហើយជាបឋមនេះគឺសំ20ទោសដោយមកយឺតតិចដោយសារខ្ញុំធ្វើដំណើរពីខេត្តកាចេះមកបាទពីព្រឹកដើម្បីឲ្យបានលឿនបានដោយសារអ៊ីលីកូជាមួយនឹងអាដាមទេសរមត្រីទៅដល់កាចេះតែម្ដងប៉ុន្តែថ្ងៃនេះមកចែកអំណោយទាំងនេះយើងឆ្លងកាត់ពីខាងខេត្តកាចេះមកដល់ឆ្លៀតឱកាសបានចូលមើលនៅអ្វីដែលបងប្អូនយើងបានទទួលបាននៅខេត្តកាចេះហើយបានចាប់ផ្ដើមដាំបាទសូមគោរពផងដែរចំពោះអាដាមអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំអាដាមលោកទៀវស្នាក់ដឹកនាំខេត្តស្នាក់ដឹកនាំក្រសួងទាំងអស់ដែលបានអញ្ជើញចូលរួមជាមួយគ្នានៅក្នុងថ្ងៃនេះហើយដែលបានរៀបចំនៃការចែកពូត្រូវជូនបងប្អូនយើងនេះយ៉ាងល្អប្រសើរសូមជំរាបជូនថាខ្ញុំទើបតែនឹងមកកាន់ក្រសួងនេះថ្មីថ្មីបាទទីទេតំណែងទើបតែធ្វើពីម្សិលមិញថ្ងៃហើយពីម្សិលមិញនេះសូមរយៈពេលមួយថ្ងៃដើម្បីចាត់ចែងការងារក្រសួងឲ្យបានស្រួលបួរសិនទើបមានឱកាសបានមកជួបបងប្អូនយើងប៉ុន្តែជាមួយគ្នានេះអត់បានឲ្យបងប្អូនយើងចាំទេជំនឿជូនថាការចែកពូជស្រូវនេះបានចែកតាំងពីមុនពេលដែលខ្លួនខ្ញុំបានផ្ទាល់នេះបានត្រូវតែងតាំងជារដ្ឋមន្ត្រីម្ល៉េះហើយក្រុមការងារជាពិសេសមន្ទីរនៅតាមខេត្តសហការជាមួយនឹងគណៈកម្មការគ្រប់មហន្តរាយដែលដឹកនាំដោយអាដាមគុណគីមបានចុះចែកជាច្រើនដូចមកហើយហើយខ្ញុំរត់ចេញតាមឡានបន្តមកទេអញ្ចឹងអត់បានខ្វាត់ទេគឺថាការងារទៅមុខជាទៅមុខហើយខ្ញុំមកចាប់តាន់ពេលណាគឺចាប់បន្តនៅពេលនោះមកណាមកងៀបមិនដែរតិចមកអ្នកទីតោហើយមកស្មានបងទីមិនតោងៀបមិនដែរតិចទៀតអត់ទៅតោមកទៅទូទៅទូអញ្ចឹងស្អែកបានព្រោះហើយណាបាទបា
បាទទៅវិញបាទហើយស្រួលលេតយោហ្នឹងយើងវាចុះចុះបាទរៀនអត់សទុនវាជំនួសនឹងយកកាមេរ៉ាតែយកទៅទីនេះមកមកកាន់តែអត់គប់